Thank you.
ខេត្តកណ្ដាលខេត្តកណ្ដាលជួនពេញតាខ្វារីចាឲ្យទស្សនាជើងរត់ដល់ទីស្គាល់នៅក្នុងចិត្តហើយណាក្រុមទីពេញធ្វើការសតែកមួយសັບក្រពើដោយក្រុមទីពេញយកក្រពើចាក់ណាឬទុកចិត្តបញ្ញាទៀតថាតារាអ្នកទីពេញក្រពើទៀតណាទៅសັບក្រពើទាំងនេះតែស្ងៀមមករារបស់ខ្ញុំធ្វើការសតែកយ៉ាងនេះខ្លួននេះចាក៏ប៉ុន្តែដូចតែទីណាសັບក្រពើក៏មិនសតែកជាក្រពើThank you.
ចាំមកញ៉ាំ